រឹងមាំហើយអត់ធ្មត់មានអំណត់និងក្តីមេត្តាភាពអត់ធ្មត់គឺជាអំណាចដ៏រឹងមាំបំផុតសម្រាប់មនុស្សស្រីប៉ុន្តែភាពរឹងមាំនេះក៏មិនមែនមានន័យថាមិនចេះយំមិនចេះអន់ចិត្តឬក៏មិនចេះខូចចិត្តនោះដែរការពិតទៅទឹកភ្នែកមិនមែនជារបស់ដែលត្រូវស្អប់ហើយរាល់ការអត់ធ្មត់របស់ស្ត្រីក៏មិនបានកំណត់និយមន័យថាបន្តតអសកម្មភាពក្នុងការរើសបំរាស់នោះឡើយជួនកាលគេគ្រាន់តែត្រូវការពេលវេលាដើម្បីប្រឈមមុខនឹងបញ្ហាតបតដែលមិនឆ្លេឆ្លាតែកាន់ស្ថានភាពដែលកំពុងវឹកវរប៉ុណ្ណោះត្បិតតែស្ត្រីជាភេទដែលរងទុក្ខច្រើនជាងបុរសតែនិយាយចំពោះស្ត្រីដែលរឹងមាំនិងឆ្លាតវៃតែងយកបទពិសោធន៍និងបញ្ហាដែលខ្លួនឆ្លងកាត់ធ្វើជាមេរៀនដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួនជានិច្ចដំណោះស្រាយដោយឆ្លងកាត់ការអត់ធ្មត់ប្រើសតិបញ្ញាក្តីមេត្តានិងការអនុគ្រោះទាំងអស់នេះជាហេតុផលសមស្របមួយដោយមិនអនុញ្ញាតឲ្យក្តីឈឺចាប់ដែលពួកគេទទួលបានបន្តធ្លាក់ដល់អ្នកដទៃឡើយភាពរឹងមាំនិងឆ្លាតវៃប្រកបដោយយោនិសោមនសិការៈមានឥទ្ធិពលគ្រប់គ្រាន់ក្នុងការផ្លាស់ប្ដូរភាពឈឺចាប់បញ្ហាឲ្យក្លាយជាមេរៀនជីវិតផ្ដល់ជាប្រយោជន៍និងសាងតម្លៃដល់ផ្លូវចិត្តហើយក៏បន្តចែករំលែកទៅកាន់មនុស្សគ្រប់គ្នាដែលត្រូវការពួកគេ